អគារ Print IT Building នឹងជួយជំរុញដល់ការអភិវឌ្ឍវិស័យបច្ចេកវិទ្យាទំនើបនៅក្រុងព្រះសីហនុនាំមកជូនលោកអ្នកដែរ Meizu Smartphone Better Price Higher Quality អគារ Print IT Building គឺជាគម្រោងវិនិយោគដ៏ធំរបស់ក្រុមហ៊ុន Print Real Estate Group នឹងក្លាយទៅជាមូលដ្ឋានការិយាល័យកណ្ដាលនៃព័ត៌មានវិទ្យាចម្រុះនិងជួយជំរុញដល់ការអភិវឌ្ឍវិស័យបច្ចេកវិទ្យាទំនើបនៅក្រុងព្រះសីហនុនេះបើយោងតាមនាយកចាត់ការទូតនៃក្រុមហ៊ុន China Construction Ford Engineering Division Co Ltd គម្រោងអគារ Print IT Building គឺជាគម្រោងវិនិយោគដ៏ធំរបស់ក្រុមហ៊ុន Print Real Estate Group បានប្រារព្ធពិធីបញ្ចប់ការសាងសង់ក្រុមអគារជាស្ថាបករនៅថ្ងៃទី28ខែធ្នូឆ្នាំ2018កន្លងទៅនេះលោកថាងគូឈីនាយកចាត់ការទូតនៃក្រុមហ៊ុន China Construction Ford Engineering Division Co Ltd បានថ្លែងនៅក្នុងពិធីសម្ពោធបញ្ចប់ការសាងសង់ថាអគារ Print IT Building មានទីតាំងនៅចំចំណុចកណ្ដាលនៃក្រុងព្រះសីហនុនិងជាប់នឹងរង្វង់មូលតោ2ដែលជានិមិត្តសញ្ញានៃក្រុងព្រះសីហនុនិងសន្តិការ Print Time Hotel អគារ Print IT Building មានផ្ទៃក្រឡាសាងសង់សរុប76ម៉ឺនម៉ែត្រការ៉េលោកគូឈីបានបញ្ជាក់ថាអគារ Print IT Building គឺជាគម្រោងដ៏សំខាន់មួយនៅក្នុងវិស័យបច្ចេកវិទ្យាខ្ពស់របស់ក្រុមហ៊ុន Print Real Estate Group ដែលនឹងដឹកនាំក្រុងព្រះសីហនុក្លាយជាទីក្រុងទេសចរមកធ្វើការអភិវឌ្ឍក្នុងឧស្សាហកម្មព័ត៌មានវិទ្យាអ៊ីនធឺណិតបច្ចេកវិទ្យាទំនើបនិងឧស្សាហកម្មទំនើបទំនើបផ្សេងទៀតលោកបន្តថាវានឹងជួយជំរុញក្រុងព្រះសីហនុឲ្យក្លាយទៅជាទីក្រុងកំពង់ផែបែបអន្តរជាតិនិងទំនើបកម្មតាមរយៈការនាំយកការវិនិយោគរបស់ក្រុមហ៊ុនព័ត៌មានវិទ្យាដែលមានឈ្មោះល្បីនៅលើពិភពលោកមកកាន់ក្រុងព្រះសីហនុបើយោងតាមតំណាងក្រុមហ៊ុនរូបនេះបច្ចុប្បន្នក្រុមហ៊ុន Print Real Estate Group បានបង្កើតគម្រោងអគារចម្រុះបែបទីក្រុងខ្នាតធំនៅរាជធានីភ្នំពេញរួមមាន Print Modern Plaza មជ្ឈមណ្ឌល Print Plaza International Plaza ជាដើមដែលសុទ្ធតែទទួលបានការពេញនិយមពីសំណាក់វិនិយោគិនបរទេសលោកគូឈីថាគម្រោងទាំងអស់របស់ក្រុមហ៊ុន Print Real Estate Group មានផ្ទៃក្រឡាសាងសង់សរុបលើពី 2.56 លានម៉ែត្រការ៉េហើយបច្ចុប្បន្នដែលក្នុងនោះគ្របដណ្ដប់លើឧស្សាហកម្មជាច្រើនរួមមានអគារស្នាក់នៅអគារការិយាល័យពាណិជ្ជកម្មសន្តិការក្លឹបកំសាន្តនិងសួនឧស្សាហកម្មជាដើមលោកគូឈីបានបន្តថាគម្រោងស្នាក់នៅដែលបាននឹងកំពុងធ្វើការលក់មានផ្ទៃក្រឡាសាងសង់សរុបជាង 66.69 ម៉ឺនម៉ែត្រការ៉េដែលមានខុនដូរហូតដល់ទៅ 5,358 យូនីតសូមចុច Subscribe បន្តមកចុចលើរូបដំណើរដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត